សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនេះជារបស់របរនិងមិនដែលចុងក្រោយបង្អស់នៃបៃតងសប្បុរសសង្គ្រោះជីវិតកុមារកម្ពុជាលោកវិជ្ជាបណ្ឌិត B.A. Regener ត្រូវបានមហាជនដាក់នាមលោកជាបៃតងសង្គ្រោះជីវិតកុមារកម្ពុជាជាមនុស្សដែលហ៊ានលះបង់គ្រប់យ៉ាងសូម្បីតែជីវិតខ្លួនឯងបើទោះបីជាលោកបាត់បង់ជីវិតពីលោកនេះក៏ពិតមែនតែក្តីស្រឡាញ់ចំពោះប្រទេសកម្ពុជានៅតែមានខាងក្រោមនេះជារបស់របរនិងបណ្ដាំចុងក្រោយនៃវីរបុរសកុមារកម្ពុជារថយន្ត Land Rover សេរីចាស់ដែលលោក B.L. Regener ជិះធ្វើការរាល់ថ្ងៃរហូតដល់ថ្ងៃធ្លាក់ខ្លួនឈឺទៅព្យាបាលនៅឯស្រុកកំណើតប្រទេសស្វីសរបស់មួយទៀតគឺវ៉ាលីពណ៌ក្រហមមួយខ្មៅមួយនិងកុំយូឡុងដែលលោកតែងតែយកតាមខ្លួនទូទៅដល់ទីណាក៏ដោយរីឯបណ្ដាំរបស់លោកវិជ្ជាបណ្ឌិតគឺគ្មានអ្វីក្រៅពីចង់ឲ្យមន្ទីរពេទ្យនៅដំណើរការជានិរន្តរ៍ដើម្បីអាចព្យាបាលនិងជួយសង្គ្រោះអាយុជីវិតកុមារកម្ពុជាបន្តទៀតលោកវិជ្ជាបណ្ឌិត B.L. Regener បានមានប្រសាសន៍ថាទោះបីបើអត់ពីលោកក៏ដោយលោកបានគិតឲ្យថាលោកចាស់ទៅហើយលោកមិនអាចកូតវាយូឡុងបានទៀតទេលោកមានប្រសាសន៍ថាលោកខំរកលុយទុកនិងខំរៀបចំប្រព័ន្ធឲ្យមន្ទីរពេទ្យឲ្យមានដំណើរការបាននិងស្ថិតស្ថេរជានិរន្តរ៍ដើម្បីជាប្រយោជន៍កុមារនេះបើតាមលោកវិជ្ជាបណ្ឌិតហេងសុធីដោយបានដកស្រង់ប្រសាសន៍របស់លោកវិជ្ជាបណ្ឌិត B.L. Regener បណ្ដាំចុងក្រោយនេះធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានភាពក្តុកក្តួលជាខ្លាំងទោះជាលោកបានលាចាកលោកក្តីប៉ុន្តែលោកនៅតែបារម្ភពីកុមារកម្ពុជា